ដើម្បីថាវិន័យសង្ឃគ្រប់គឺខ្ញុំកណានឹងគ្រប់សង្ឃខ្ញុំចង់ប្រាប់គឺបុគ្គលជនរួមជាតិជាទីគោរពបុគ្គលបុត្របន្ទឹងនេះកំពុងវ័យខ្ញុំដដែលដដែលពី3ក្លិបដូច្នេះទី1ដែលប៉ះគឺខ្ញុំកណាប៉ះខ្ញុំបាត់មុនតែអាសងចម្រៃនេះអត់ព្រមឈប់អត់ព្រមបិទមិត្តកទាំងអស់តើអាសងចម្រៃនេះជាសង្ឃឬក៏យកសាសនាធូជាជ្រន់ជន់ឆ្លីណា សូមឲ្យបងប្អូនដែលងប់ងល់បងប្អូនស្រីស្រីណាក្នុងនាមជាសង្ឃយើងមិនត្រូវបើកគេម៉ាក់ងាយដល់មហាជនដល់កុហកទេព្រោះយើងជាសង្ឃគឺសង្ឃកាន់វិន័យសង្ឃមិនមែនឲ្យសង្ឃគោរពយើងយើងគោរពសង្ឃតែសង្ឃនេះធ្វើមិនឲ្យខ្ញុំកណាគោរពដូច្នេះហើយសូមឲ្យជនរួមជាតិពិចារណាសង្ឃស្នេហាជាតិចំណុចណាសង្ឃនេះអត់មានស្នេហាជាតិទេសង្ឃនេះគឺសង្ឃដេរឆានយកសាសនាមកជន់ឈ្លីសង្ឃនេះគឺ ទីមួយបង្កើតជាឲ្យដឹងថាសមាគមសង្ឃលាក់លាក់បណ្ដាញសង្ឃលាក់លាក់ខ្លាំងពេកគេដល់ចាញ់អស់តែសង្ឃនេះនៅតែបន្តបើសង្ឃនេះសង្ឃយកសាសនាសង្ឃជួយប្រសាទលោកមិនមែនសោះសង្ឃនេះនិយាយដើមទំហំដងចុងទេខ្ញុំថាខ្ញុំជប់តែឲ្យខ្ញុំជប់មិនកើតបើសង្ឃដេរចានេះបើឃ្លានស្រីតាអាលចង់ជេរចង់បញ្ចោម៉ាក់ងានិយាយដើមគេណាសូមឲ្យសឹករួចហៅអាខុំទៅណាដាក់ដំបងកំបិតវៃគ្នាយកទៅដល់ណាអាអំបែងក្បាលសងនេះគឺស្នេហាជាតិចំណុចណាណាដល់ប៉ះខ្ញុំខ្ញុំថាខ្ញុំឈប់តែអវិន័យអន្តរាយនេះនោះតែបន្តកុំថាខ្ញុំជេរសងឥឡូវចូល YouTube ទៅយាយវាយកមកវៃខ្ញុំ3 4ថ្ងៃជួណាអ្នកមិនមែនជាសងទេអ្នកបង្កើតឯករាជ្យសងគេដោយចូលអស់ដោយសារអាត្មេះដោយសារមានអំនួតអួតអ្នកប៉ះគេគេស្ដាប់គេអត់តបតតែប៉ះខ្ញុំជុំត្រៃគុំមានសាច់មានឈាមសូមឲ្យថ្នាក់ដឹកនាំសងកម្ពូលគិតពិចារណាគួរបណ្ដេញក្បាលអដេរិឆានេះចាញ់តើវាស្នេហាជាតិពីកាលមកអត់ទេណាអដេរិឆានសម្ដានថកយកសាសនាយកចពោមកពាក្យរួចថាខ្លួនឯងសងស្នេហាជាតិអត់ទេវត្តព្រំសេរីដោយសារឈ្មោះសំនឹងស៊ីដោយសារឈ្មោះសង្គ្រោះជាតិតែអាចមជាតិឯងមិនជប់អញក៏មិនជប់ព្រោះអញគឺជាកុហកធម្មតាតែអាចមជាតិឯងណាបងប្អូនដែលជេរបងជេរមកស្រីគិតទៅអាសងដេរចានេះដែលបានជួយសង្គមជួយជាតិពីកាលមានតែអំនួតអួតខ្ញុំក៏តែចង់ប្រាប់ទៅខ្ញុំឈប់ហើយចូលមើល YouTube វ័យខ្ញុំដដែលដដែលក៏ដូចជាមានអារម្មណ៍ទៀបបាញ់បំបីទិសគុំយកសាសនាគុំយកជាពោមកពាក្យរួចថាខ្លួនសងស្នេហាជាតិណាដូច្នេះណាខ្ញុំវិចបុគ្គលអាដេឆានអារំទៀបបាញ់មួយនេះណាគិតពិចារណាអាទិញបើអាចង់ជេរបញ្ចោនិយាយដើមភាសាកហណាបួសចាញ់យកគុំយកចពោទៅពាក្យអារំទៀបបាញ់ណាខ្ញុំមិនដែលប៉ះអ្នកណាមុនទេណាបងប្អូនតែអាចុយម្លាយអារំទៀបបាញ់យកសាសនាយកចពោមកពាក្យថាវាស្នេហាជាតិអាអំបែងក្បាលឯស្នេហាជាតិពីអង្ការមិនដែលត្រូវនឹងលទ្ធិប្រជាធិបតេយ្យនេះបង្កើតសងឯករាជ្យអាចុយម្លាយឯងគឺគេដោយចូលអស់គាត់តែចង់ប្រាប់អាហ្នឹងខ្ញុំមានសាច់មានឈាមហើយបើចង់ណាជប់យកសាសនាចពោទៅណាខ្ញុំគាត់តែប្រាប់អំពីខ្ញុំចូលមើល YouTube វាវ័យគេរាល់ថ្ងៃអាដេចាននេះគឺដូចជាមានអាចុយម្លាយអរំទៀបបាញ់គុំយកសាសនាពីសង្ឃពីពុទ្ធជាពោមកពាក្យរួចថាខ្លួនឯងស្នេហាអាចុយម្លាយមិនដែលស្នេហាជាតិទេវាស្នេហាជាតិចំណុចណាចាក់ចុចឆ្កោះឆ្កៀលវ័យសង្គ្រោះជាតិតាំងពីដើមមកនេះដោយសារសង្គ្រោះជាតិដោយសារប៉ុណ្្នឹងឯងខ្ញុំមិនបានជេរសង្ឃសាធាទេសង្ឃជាទីតែអំបីក្បាលនេះវាកំពុងយកសាសនាមកជន់ឈ្លីបើអាចង់ជេរដោះចំពោះចាញ់អាទិញមកយឹតជាមួយអញណាគឺដូចជាមានអារម្មណ៍ទៀបបាញ់បំបីទិសថកទៀបអាថកបាយបាយគិតពិចារណាជុំត្រីក៏មិនដែលប៉ះអ្នកណាមុនទេអាចុយម្ដាយធ្វើការដើម្បីជាតិពីកាលណាណូវត្តព្រំស្រីដែលបានល្បីល្បាញសង្គ្រោះជាតិលោកសំនឹងស៊ីមហាជនដែលគេអោយតម្លៃនឹងសំនឹងស៊ីបើថ្នាក់ដឹកនាំនៅគ្រប់ត្រូលអាសងចុយម្ដាយនេះចូលមើល YouTube អាក៏មានសាច់មានឈាមអាដេរចានេះប៉ះគេគេអត់តបតប៉ះមួយគេអត់តបតប៉ះគេអត់តបតប៉ះអាកុំក្តោអីហើយហើយមានទេវតាហើយកូនខើកូនអ្នកស្រកដែរតាបើធ្វើត្រូវអញគ្រប់បើអាចម្ពុះថកទៀតនេះណាហើយគួរដោះឈ្មោះចាញ់អារំទៀបបាញ់បំបីទិសណាអានេះមិនមែនស្នេហាជាតិមិនមែនសងយកសងមកជន់ធ្លីយកសាសនាមកជន់ធ្លីអំពីខ្ញុំឈុំត្រៃខ្ញុំមិនបានវ័យសងទេអាចុយម្ដាយនេះគួរមហាជនដេញវាចេញឈប់ឲ្យវាបួសកុំយកសាសនាមកជន់ធ្លីកុំនិយាយដើមកុហកុំនិយាយដើមលាក់នឹងលាក់អំពីខ្ញុំមានសាច់មានឈាមបាយបាយ។